Dây nó khác chúng bạn KonKhmer4Share. Mấy cái là khi mà chúng taធ្វើcái tẹt tông từ nền cảm bảo tạoឧបករណ៍ electronic ក៏ដូចជាការធ្វើបទបង្ហាញអំពីឧបករណ៍ទាំងអស់នោះឧបករណ៍ទាំងអស់នោះរួមមានដូចជាទូរស័ព្ទដៃ tablet ឬក៏ accessories ផ្សេងៗជាដើមដូច្នេះខ្ញុំសង្ឃឹមថាខ្ញុំនឹងមានឱកាសឈ្នះភ្លើងមួយឈុតពីក្រុមហ៊ុន NANLITE ដើម្បីធ្វើឲ្យវីដេអូក្រោយៗរបស់ខ្ញុំហ្នឹងគឺមានភាពតាក់ទាញបន្ថែមទៀតជាមួយនឹងការតុបតែងភ្លើងដូចជា background light practical light និង additional light ជាដើមបាទសូមអរគុណនិងសូមជម្រាបលាសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយទៀត